សួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទជំនាញតុលា ជានេះដែរពូយ៉ាងមានតានេះនិងអូនឆ្នាំទី19នៃសាកលវិទ្យាល័យជាតិមានជ័យ ជំនាញអក្សរសាស្ត្រខ្មែរតោះអញ្ចឹងយើងចូលទស្សនានៅក្នុងកម្មវិធីដូចតទៅ Let's go. សួរសូមស្វាគមន៍មកកាន់គ្រួសារអក្សរសាស្ត្រខ្មែរ LMU. ឥឡូវយើងមកមើលពីទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងហលទាំងអស់គ្នាឃើញថាមាននិស្សិតជំនាញអក្សរសាស្ត្រខ្មែរបានចូលរួមច្រើនខ្លាំងមែនទែនបន្ថែមលើពីនេះទៅទៀតក៏មានវត្តមានរបស់លោកគ្រូអ្នកគ្រូបានចូលរួមនៅក្នុងកម្មវិធីនេះផងដែរអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់សួរទេថាកម្មវិធីនឹងសប្បាយឬអត់គ្រាន់តែមើលទឹកមុខពួកខ្ញុំទៅក៏ដឹងដែរថាសប្បាយចិត្តប៉ុណ្ណានៅពេលដែលបានធ្វើកម្មវិធីទៅ សាកលវិទ្យាល័យជាតិជ័យជាទីគោរពដ៏ខ្ពង់ខ្ពស់ អញ្ចឹងក្រៅពីពេលដែលបានប្រកាសបើកកម្មវិធីរួចរាល់មកយើងក៏មានការសូត្រនៅកំណាព្យដែលបានតែងដោយនិស្សិតឆ្នាំទី4ផងដែរ អង្សរសាស្ត្រខ្មែរមានតម្លៃត្រូវខំកាយខៃទាំងប្របីចេញអានសរសេរត្រឹមត្រូវហើយបើកហង្រតីរៀនឲ្យច្បាស់ ក្នុងការក្លាយជាអ្នកសិក្សារៀនបងរៀនញ៉ាំសរសាំងពិនជាមានចិត្តត្រេកអរណាស់ព្រោះមានឱកាសរៀនភាសា មានកិត្តិយសជានិស្សិត បន្ទាប់ពីស្ដាប់កំណាព្យដ៏មានន័យរួចមកយើងក៏បានឈានចូលទៅដល់ការសម្ដែងរបាំគោះត្រឡោកឥឡូវយើងមកវាយចំណាប់អារម្មណ៍មកមើលការរាំចង្វាក់ Madison របស់សិស្សប្អូនចំនួនទី17វិញ ឥឡូវយើងមកវាយចំណាប់អារម្មណ៍មកមើលស្រីស្អាតទាំង7ដួងរាំចង្វាក់រាំក្បាច់វិញម្ដង អត់ទាន់ចប់ធំហ្នឹងឯណានៅមានកម្មវិធីតទៀតឆ្ងល់ហើយមែនទេថាគេឡើងមកធ្វើអីនៅលើហ្នឹងតាមពិតគឺគេឡើងមកឆ្លើយសំណួរនិងលេងហ្គេមជាមួយសិស្សច្បងហ្នឹងណា អឺឥឡូវយើងចូលទៅដល់លក្ខខណ្ឌនៅក្នុងការលេងទាំងអស់គ្នាចំពោះសំណួរនេះគឺខ្ញុំមានក៏ប្រអប់មួយដែលយកខ្ញុំគាត់អ្នកកាន់អញ្ចឹងខ្ញុំឲ្យសិស្សប្អូនគាត់អ្នកជ្រើសរើសហើយសំណួរនៅក្នុងដៃខ្ញុំគាត់ចាប់បានលេខប៉ុន្មានសំណួរទីប៉ុន្មានខ្ញុំនឹងឲ្យគាត់ឆ្លើយបានឥឡូវសូមឲ្យគាត់ចាប់ម្នាក់មួយទាំងអស់គ្នា ចុះឥឡូវសិស្សប្អូនកំពុងតែចាប់សំណួរហើយពងភ័យរន្ធត់លុកដាក់លុកដាក់តិចតិចហើយ នេះជាដៃរបស់គ្រូជាបងខ្ញុំបាទសូមប្រាថ្នារបស់ខ្ញុំបាទសូមគ្រប់ឯដល់គ្រូទីគ្រូភាសាសិស្សទាំងអស់និងសិស្សច្បង សំណួរទី1 okay សំណួរនេះក៏ស្រួលដែរគេសួរថាអឺតើកត្តាអ្វីដែលជំរុញឲ្យប្អូនជ្រើសរើសរៀនជំនាញអក្សរសាស្ត្រខ្មែរ ចំពោះខ្ញុំបាទ ក្រោយពេលដែលសិស្សប្អូនឆ្លើយសំណួរអីហើយចប់ហើយដល់វគ្គលេងហ្គេមម្ដង កុំតន់កុំតន់មួយអូនអូនឯងបងវាអត់ឯងលេងឆក់លេងហ្គេមណាបងពេលចឹងសប្បាយចិត្តតើចែកជាពីរក្រុមឥឡូវបងឲ្យចាប់មកក្រុម5នាក់យើង5នាក់ក្រុមតែហ្នឹងឯងចឹងអឺចុះខាងណាក៏បានដែរប៉ុន្តែបើសិនជាក្រុមណាមកដល់លឿនជាង ក្រុម5នាក់ហ្នឹងយកទៅ5កណ្ដាលបើសិនជាអូនក្រុមទីខ្ញុំចាត់ទុកឲ្យថាខាងនេះក្រុមទី1ខាងនោះក្រុមទី2ណាអញ្ចឹងបើសិនជាក្រុមណាឈ្នះបានមកលើឆាកមុនបានន័យថាគាត់អ្នកឈ្នះអូកុំតន់ណាមួយមួយហ្នឹងណា okay ឈប់សិនយកកុំតន់ណាអត់ឲ្យធ្វើចាំបងឈប់លើឆាក ចង់ទៅអស់គ្នាឃើញសប្បាយឯងឃើញលុយឯងបើសិនជាចង់សប្បាយចឹងដែរមករៀនអក្សរសាស្ត្រខ្មែរមកសប្បាយចឹងដែរចាំកន្លែងហ្នឹងដោយសារតែក្មេងៗគ្នាភ័យឯងផងសប្បាយផងអញ្ចឹងទៅរត់អត់មានមើលប្រសង់និមន្តសោះសំខាន់តែអភ័យទៅជំនួសក្មេងៗផងកន្លែងហ្នឹង អូនឯងសួរគេឯងសួរគេនេះសិស្សច្បងគាត់ចេះតែដើម្បីណា យ៉ាងទៅពេលនេះឲ្យសិស្សច្បងបសូត្រកំណាប់អត់ចេះសូត្រ ឲ្យគ្រប់ផ្លាកកាត់គឺប្រហែលសំណួរហ្នឹងណា ពីសំណួរលោកគ្រូ ពីសំណួរហ្នឹងឲ្យគ្រប់ផ្លាកកាត់7សំណួរ Thank you. Hey, bây giờ, bây giờ. ចឹងក្រោយពេលដែលបានលេងហ្គេមចាប់ហើយយើងក៏មានកម្មវិធីបន្តទៀតនោះគឺសំណេះសំណាលជាមួយសិស្សច្បងដែលរៀនចាប់នៅសាកលវិទ្យាល័យរបស់យើងផ្ទាល់ សួស្តីបងប្អូននិស្សិតទាំងនិស្សិតច្បងក៏ដូចជានិស្សិតប្អូនជាទីស្រឡាញ់និងជាទីរាប់អានជាចូលដល់នាទីនេះគឺយើងចូលដល់វេទិកាតុមូលដែលមានការជជែកវែងញែកក្រោមប្រធានបទខ្ញុំបាទឈ្មោះឌៀនសំណានិងដៃគូរបស់ខ្ញុំគឺកញ្ញាអនជាឡាហើយពួកយើងទាំងពីរនាក់បច្ចុប្បន្នគឺជាគ្រូបង្រៀនហើយខ្ញុំបាទក៏ជាគ្រូបង្រៀននៃសាលាអន្តរជាតិ AIA សាខាទី5ក្រុងប៉ោយប៉ែត ហើយសម្រាប់កញ្ញាមនចិន្តាវិញគឺគាត់បច្ចុប្បន្នជាគ្រូបង្រៀននៃសាលារៀនសុវណ្ណភូមិទី13សាខាទី1ក្រុងប៉ោយប៉ែតជាកិច្ចបន្តទៀតនេះខ្ញុំបាទសូមណែនាំវាគ្មិនកិត្តិយសទាំង5រូបដែលបានប្រើប្រាស់ជំនាញអក្សរសាស្ត្រខ្មែរសម្រាប់បាននូវភាពជោគជ័យនៅក្នុងវិស័យផ្សេងៗហើយសំណួរនេះបាទសួរថាហេតុអ្វីបានជាសិស្សច្បងក៏ដូចជាសិស្សប្អូនបាទជ្រើសរើសជំនាញអក្សរសាស្ត្រខ្មែរបាទសូមចាប់ផ្ដើមពីសិស្សច្បងនៅសាយមុខបាទ បាទសូមអរគុណដល់ពិធីករជាងជាបឋមខ្ញុំបាទសូមធ្វើការ អញ្ចឹងវីដេអូនៃវគ្គទី1របស់យើងគឺមានតែប៉ុណ្្នឹងហើយចាំជួបគ្នានៅវគ្គទី2បន្តទៀតណាបាយបាយ។